ថាបងមានសង្សារទាំងណៃមកអោបអូនរាល់ថ្ងៃគេម្នាក់នោះគឺជាណោណាមកពីគេឬមកពីថ្លៃហេតុផលអ្វីចូលក្នុងជីវិតគ្រួសារខ្ញុំអើយបងសុំទោសបងធ្វើខុសតែលើអូនសុំទូផងស្មូនមងពិនគ្មានចេតនាគេម្នាក់នោះត្រឹមតែជាសងសាមានវេលាពីនឹងទេណាសុំមេត្តាសុំជីវាកុំលែងគ្នាហូមពេលហើយបងកុំឲ្យអូនឈឺរឿងនិងអីសុំទោសសុំទោសប៉ុន្មានដងទើបអូនព្រមផ្ដល់ឱកាសអើយពេលហើយឲ្យអូននឹងកូនបានក្ដីសុខផងតើណាគេម្នាក់នោះត្រឹមតែជាសងសាមានវេលាពីនឹងទេណាសូមមេត្តាសូមជីវាកុំលែងគ្នាហូមពេលហើយបងកុំឲ្យអូនឈឺរឿងនិងអីមើលទៅរកស្រីថ្មីបងចង់កុំស្រឡំឡើយអើយបងសុំសុំទូប៉ុន្មានដងទើបអូនព្រមផ្ដល់ឱកាសអើយពេលហើយឲ្យអូននឹងកូនបានក្ដីសុខផងហូមពេលហើយបងកុំឲ្យអូនឈឺរឿងនិងអីមើលទៅរកស្រីថ្មីបងចង់កុំស្រណោះឡើយអើយបងសុំទូសុំទូប៉ុន្មានដងទើបអូនព្រមផ្ដល់ឱកាសអ